ក្រោយរងការរិះគន់រឿងបញ្ចិតរស់នៅអាមេរិកកាកដាសុភ័ណ្ឌថាមិនឈឺក្បាលព្រោះមនុស្សពេលនិយាយពិតគេខឹងពេលកុហកចាបន្ទាប់ពីទទួលរងការរិះគន់ពីសំណាក់អ្នកលេងបណ្ដាញសង្គមរឿងសរសើរប្រទេសអាមេរិកថាស្រួលរស់នៅជាងស្រុកខ្មែរនោះពេលនេះកាកដាសុភ័ណ្ឌបានចេញមុខបកស្រាយនិងលើកយកខេត្តផលមួយចំនួនដែលធ្វើឲ្យខ្លួនគិតថាប្រទេសជឿនលឿននោះល្អជាងស្រុកកំណើតបន្ថែមពីនោះកាកដាសុភ័ណ្ឌបានលើកឡើងថាមនុស្សពេលនិយាយពិតគេខឹងពេលកុហកបានគេស្រឡាញ់និងចូលចិត្តគេចាំបានថាអតីតមីសឃ្វីនកាកដាសុភ័ណ្ឌបានចាក់ចេញជាលក្ខណៈឯកជនយ៉ាងហៃសូទៅប្រទេសបារាំងហើយចុងក្រោយនេះកំពុងស្នាក់នៅសហរដ្ឋអាមេរិកទោះកំពុងរស់នៅអាមេរិកក្តីតែកកដាសុភ័ណ្ឌតែងបង្ហាញរូបភាពនិងវីដេអូដែលជាសកម្មភាពរបស់ខ្លួននៅទីនោះតួយ៉ាងថ្មីៗនេះកកដាសុភ័ណ្ឌបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនមានការមិនពេញចិត្តដោយបកគលរូបនេះបាននិយាយថានៅស្រុកអាមេរិកស្រួលជាងស្រុកខ្មែរបើឲ្យជ្រើសរើសខ្ញុំយកស្រុកអាមេរិកហើយខ្ញុំមិនជ្រើសយកស្រុកខ្មែរជាដាច់ខាតសម្ដីរបស់កាកដាសុភ័ណ្ឌត្រូវបានមហាជនមួយចំនួនបានរិះគន់និងជេរប្រមាថក្រោយពីឃើញប្រើពាក្យពេចន៍បែបនេះចំពោះប្រទេសកំណើតរហូតអ្នកខ្លះនិយាយថាបើបែបនេះមែនមិនបាច់មកស្រុកខ្មែរឡើយជុំវិញរឿងនេះអតីតសង្ឃរូបនេះក៏បានចេញមុខបកស្រាយនិងរៀបរាប់ថាខ្ញុំសួរអ្នកទាំងអស់គ្នាពេលដែលមករស់នៅសហរដ្ឋអាមេរិកធ្វើការ1ម៉ោងបានយ៉ាងតិច15ដុល្លារធ្វើបាន8ម៉ោងពេលឈឺរត់យើងចិញ្ចឹមពេលមានកូនរៀនសាលាអត់អស់លុយសាលាខ្លះក៏អស់ទៅនៅខ្មែរពេលអ្នកទាំងអស់គ្នាឈឺគេគិតលុយមុនបើអ្នកទាំងអស់គ្នាអត់លុយអ្នកទាំងអស់គ្នានឹងទៅហើយបើនៅអាមេរិកគេមើលយើងវះកាត់ព្យាបាលយើងសិនបានកាត់លុយតាមក្រោយមិនតែប៉ុណ្ណោះកាកដាសុភ័ណ្ឌបានចោទជាសំណួរថានៅស្រុកខ្មែរពេលយើងចាស់និងពេលធ្វើការធ្លាក់ខ្លួនឈឺតើអ្នកណាចិញ្ចឹមនៅស្រុកខ្មែរស្រួលរស់នៅតែអ្នកមានលុយទេកាកដាសុភ័ណ្ឌបានបន្ថែមថាអ្នកខ្លះសារខ្លួនទេតែដាក់ឈ្មោះចង់មកគ្រោះនៅសហរដ្ឋអាមេរិកហើយអ្នកខ្លះទៀតចង់មកដែរតែមកនៅមិនកើតចុងក្រោយកាកដាសុភ័ណ្ឌថានោះអ្នកណាគេថារឺរិះគន់ខ្លួនมันឈឺក្បាលទេព្រោះវាជារឿងពិតមនុស្សយើងនិយាយពិតចាប់ផ្ដើមខឹងពេលនិយាយកុហកបានគេស្រឡាញ់និងចូលចិត្ត
ជាមួយនឹងការបកស្រាយរបស់កកដាសុភ័ណ្ឌក៏នៅតែមានការជេរប្រមាថពីមហាជនមួយភាគដែលតែក៏មានមួយភាគទៀតបានគាំទ្រចំពោះការលើកឡើងរបស់កកដាសុភ័ណ្ឌផងដែរចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា